អ្នកខ្លះគាត់ដឹងថាគាត់ឡើងចាប់ដើមមានជំងឺដែលហៅធ្វើទុកហើយថាធ្វើទុកគេហៅជំងឺ gout gout ហ្នឹងគឺមានន័យថា crystal ដែលលទ្ធផលចេញពី uric acid មកហ្នឹងវានឹងកកើតទៅជា crystal ហើយ crystal ហ្នឹងវាភាគច្រើនវាបណ្ដុំនៅតាមកលៈដៃកលៈជើងយើងបាទកលៈមេជើងកលៈក្បាលជង្គង់កលៈកែងជើងអីចឹងណាហើយវាឈឺចាក់ខ្លាំងអញ្ចឹងគាត់ដឹងថាគាត់ជាតិ acid ឡើងពេលណាគាត់មានអាជំងឺកោតនឹងកើតឡើងអញ្ចឹងបានគេថាកុំឲ្យមានជំងឺកោតកើតឡើងតន់កុំឲ្យមានជំងឺធ្ងន់កោតឡើងតន់គេអាសាឲ្យយើងទៅពិនិត្យសុខភាពពិនិត្យសុខភាពគេពិនិត្យទាំងជាតិ acid នឹងជាទូទៅតែឡើងជាតិ acid ឬដែលមនុស្សមួយចំនួនទៅហៅថាលើសជាតិ acid ហើយបញ្ហាហ្នឹងក៏មានមនុស្សជាច្រើនដែរគាត់បានជួបប្រទះហើយមែនទែនទៅពួកគាត់បានជឿជាក់ថាដោយសារតែគាត់ហូបសាច់ហូបអីច្រើនអញ្ចឹងទៅគឺមិនដែលគាត់លើជាអាស៊ីតជុំវិញទៅនឹងបញ្ហានេះចង់ឲ្យអ្នកវិញ្ញាណជាផលិតលើកឡើងក៏ដូចជាបញ្ជាក់ថាការឡើងជាអាស៊ីតឬលើជាអាស៊ីតនេះពិតជាបណ្ដាលមកពីការទទួលទានសាច់ច្រើនពេកទៅពិតមែនឬក៏យ៉ាងណាដែរបាទជាតិអាកុលជាតិសាច់ដែលមានគេហៅសាច់ក្រហមសាច់គោសាច់អីហ្នឹងហៅសាច់ក្រហមណាជាតិគ្រឿងសមុទ្របាទហើយគ្រឿងសមុទ្រហ្នឹងគ្រឿងដែលថាមានសបកក្រាស់សបកពីក្រៅឆ្អឹងពីក្រៅហ្នឹងហើយដូចប្រគាបកងក្តាមឯងសបកពីក្រៅមហូបទាំងអស់ហ្នឹងគឺមានសារធាតុ purine ច្រើន purine ហ្នឹងគឺគេហៅថាលទ្ធផលនៃការបំបែកចេញពីមហូបអស់ហ្នឹងចេញជាតិ purine ហ្នឹងហើយ purine ហ្នឹងវានឹងខ្លាយទៅជា uric acid ហ្នឹងជាដែលថាពេលបំបែកទៅវាខ្លាយទៅជា uric acid ហ្នឹងហើយ uric acid ហ្នឹងបើយើងកើនយូរច្រើនអត់អីទេយើងអាចទៅពេទ្យគេឲ្យថ្នាំញ៉ាំជាច្រើនដុកទ័រគាត់ឲ្យថ្នាំអាឡូរិកអីចឹងទៅញ៉ាំទៅការពារបញ្ចុះជាតិអាស៊ីតប៉ុន្តែបើយើងអត់ខ្លះអត់ដឹងថាយើងឡើងទេព្រោះយើងអត់ដឹងព្រោះអត់តាន់ធ្វើទុកប៉ុន្តែអ្នកខ្លះគាត់ដឹងថាគាត់ឡើងចាប់ដើមមានជំងឺទៅឲ្យធ្វើទុកហើយថាធ្វើទុកគេហៅជំងឺ gout gout ហ្នឹងគឺមានន័យថា crystal ដែលលទ្ធផលចេញពី uric acid មកហ្នឹងវានឹងកកើតទៅជា crystalហើយ crystal ហ្នឹងវាភាគច្រើនវាបណ្ដុំនៅតាមកលៈដៃកលៈជើងយើងបាទកលៈមេជើងកលៈក្បាលជង្គង់កលៈកែងជើងអីចឹងណាហើយវាឈឺចាក់ខ្លាំងអញ្ចឹងគាត់ដឹងថាគាត់ជាតិអាស៊ីតឡើងពេលណាគាត់មានអាជំងឺកោតនឹងកើតឡើងអញ្ចឹងបានគេថាកុំឲ្យមានជំងឺកោតកើតឡើងតន់កុំឲ្យមានជំងឺធ្ងន់កើតឡើងតន់គេអាសាឲ្យយើងទៅពិនិត្យសុខភាពពិនិត្យសុខភាពគេពិនិត្យទាំងជាតិអាស៊ីតនឹងជាទូទៅអញ្ចឹងជាទូទៅអ្នកជំងឺខ្ញុំតែងតែផលិតជាតិអាស៊ីតព្រោះនៅស្រុកខ្មែរយើងសម្បូរអ្នកកណ្ដាលអាស៊ីតហ្នឹងគេហៅ uric acid ហ្នឹងណា uric acid ហ្នឹងគឺដែលចេញពី purine ដែលមហូបដែលមានសារធាតុចេញពីសាច់ក្រហមអាកុលគ្រឿងសមុទ្រគ្រឿងឆ្អឹងខាងក្រៅដូចក្ដាមបកាបកងអស់ហ្នឹងអញ្ចឹងណាបាទអញ្ចឹងតើវារលាយទៅអាស៊ីតហ្នឹងតើកោតកើតក្រានទៅវាខ្លាយទៅ crystal ហ្នឹងវាកកកកនៅក្នុងតសៃកលៈដៃកលៈជើងកលៈជង្គង់អស់ហ្នឹងវាចុកវាឈឺអញ្ចឹងជាតិអាស៊ីតភាគច្រើនយើងអត់ដឹងថាយើងឡើងទេតើតើមានសញ្ញាកោតកើតឡើងអញ្ចឹងណាបាទអាការៈណាខ្លះដែលបង្ហាញថាយើងអាចនឹងមានជាតិអាស៊ីតអាចថារួចដែររួចជើងឬក៏មិនអើយើងអត់ដឹងទេតើតើយើងមានកោតស្នឹងអញ្ចឹងណាអញ្ចឹងភាគច្រើនគេតែងតែធ្វើតេស្តគេហៅ primary care យើងទៅ check សុខភាពអញ្ចឹងមិនសុខគេថាឲ្យ check សុខភាពមួយខែម្ដងហ្នឹងគេធ្វើតេស្តឈាមនឹងឯងហើយមើលតេស្តឈាមយើងដឹងស្ទើរតែជំងឺទាំងអស់ហើយអញ្ចឹងមិនថាសំខាន់ផុតគឺតេស្តឈាមបើយើងនៅស្រុកអភិវឌ្ឍទៅទៅពេទ្យដំបូងគេធ្វើតេស្តឈាមតែ6ខែម្ដងតែគេធ្វើតេស្តឈាមតែសូម្បីទៅថៃក៏ដោយ3ខែម្ដងក៏គេធ្វើតេស្តឈាមតែធ្វើតេស្តឈាមគឺមើលឃើញទាំងអស់យើងមានខ្លាញ់អត់យើងមានបញ្ហាកលៀនអត់យើងមានបញ្ហាប្រូស្តាតអត់យើងមានបញ្ហាបេះដូងអត់យើងមានបញ្ហាឡើងអាស៊ីតនឹងអត់អញ្ចឹងណាបាទអញ្ចឹងគេមើលទៅគេដឹងច្រើនតាំងពីមហារាជពវៀនតាំងពីមហារាជនេះមហារាជគេមើលដឹងទាំងអស់អញ្ចឹងគេតែងឲ្យយើងឆែកសុខភាព6ខែម្ដងការពារកុំឲ្យជំងឺទាំងអស់ហ្នឹងវាคลายទៅជាជំងឺមេរោគអញ្ចឹងណាបាទអ្នកញ៉ាំជាប្រតិតើការឡើងជាតិអាស៊ីតឬលើកជាតិអាស៊ីតនេះនឹងធ្វើឲ្យយើងប្រឈមទៅនឹងជំងឺគ្រោះថ្នាក់ណាដែរវាធ្វើយើងឈឺខ្លាំងពេលអាជាតិយូរ៉ាស៊ីតคลายទៅគ្រីស្តល់នឹងវាធ្វើយើងចាក់ឈឺខ្លាំងវាធ្វើយើងហើមវាធ្វើយើងក្តៅសកាហើយវាធ្វើឲ្យយើងពិបាកនឹងដើរចុកចាប់បាទឈឺចុកចាប់ខ្លាំងអាហ្នឹងគឺបញ្ហាហ្នឹងហើយជាភាគច្រើនវាឃើញថាឲ្យតែយើងមានអាហ្នឹង
វាពាក់ព័ន្ធនឹងជំងឺផ្សេងផ្សេងដែលជំងឺអត់ឆ្លងជំងឺឆ្លងនោះគាត់នឹងអាចមានបញ្ហាកលៀនបាត់ហើយបើគាត់ឡើងដល់កោតហើយបញ្ជាក់ថាគាត់អាចមានជំងឺបេះដូងគាត់អាចមានជំងឺកលៀនគាត់អាចមានជំងឺឡើងឈាមគាត់អាចមានជំងឺទឹកនោមផ្អែមហើយក៏គាត់អាចមានជំងឺខ្លាញ់រុំខ្លាញ់រុំថ្លើមនឹងបញ្ហាការកិនចំណីផ្សេងផ្សេងដែលមិនប្រក្រតីចឹងណា metabolism របស់គាត់ metabolism គឺការប្រើប្រាស់កិនអាហារណាបាទឲ្យចិត្តបង្ហាទៅជាធម្មពលវាខ្សោយអញ្ចឹងបើសិនជាគាត់មានជំងឺយូរនឹងអាស៊ីតឬឆ្លងដល់ gout ហ្នឹងបញ្ជាក់ថាគាត់ក៏អាចមានជំងឺទាំងអស់ហ្នឹងដែរដែលជំងឺអត់ឆ្លងហ្នឹងខ្លាញ់រោមថ្លើមជំងឺបេះដូងសម្ពាធឈាមឡើងជំងឺកលៀនទាំងអស់ហ្នឹងបាទដូច្នេះតកតងទៅនឹងរបបអាហារតាវិជាបរិយ័តហ្នឹងគួរតែមានតុល្យភាពមិនដើម្បីកុំឲ្យមានថាហូបតាច់ទៅលើជាអាស៊ីតហ្នឹងអើគេតែនិយាយឲ្យយើងញ៉ាំ4ក្រុមមានសាច់មាននឹងមួយមុខទៅបន្លែផ្លែឈើមួយមុខសារធាតុទឹកដោះគោយូហ្គឺតហ្នឹងមួយមុខហើយមួយទៀតដូចជាលំប៉ាំងបាយសាលីអីចឹងអាហ្នឹងមួយមុខទៀតចឹងណាបាទអញ្ចឹង4មុខហ្នឹងដែលជាហៅមហូបពេញលេញនៃការញ៉ាំចុកបាទបាទអញ្ចឹងត្រឡប់មកវិញតកតងទៅនឹងថាធ្វើយ៉ាងណាដើម្បីឲ្យយើងចាចឆ្ងាយឬមិនជួបនូវបញ្ហាឡើងជាស៊ីយើងគួរទៅទូទានយ៉ាងណាឬក៏យើងមានទីសាសណាដែរបាទបាទញ៉ាំគ្រប់ម្ហូប4មុខហ្នឹងដែលតុល្យភាពគ្នាកុំឲ្យយើងញ៉ាំស្រាច្រើនសាច់ច្រើនដឹងតែមកហើយហ្នឹងហើយហើយយើងសុខម៉ែយើងជួយចិត្តញ៉ាំស្រាច្រើនសាច់ច្រើនអញ្ចឹងយើងកាត់បន្ថយបន្លែផ្លែឈើហ្នឹងហើយហើយអានេះជាបញ្ហាឥឡូវយើងក៏ប្រទេសដែលញ៉ាំបាយច្រើនទៀតដែរអញ្ចឹងយើងមិនមែនក្រីក្រទេញ៉ាំហូរហៀញ៉ាំច្រើនជាតិបាយច្រើនក៏មានជាតិប្រូតេអ៊ីនច្រើនធ្វើឲ្យយើងឡើងកាឡូធ្វើយើងមានបញ្ហាសុខភាពមិនល្អទៀតអញ្ចឹងណាបាទ